ជាទូទៅខ្ញុំតែងតែទទួលបានសំណួរនៅក្នុងប្រអប់សារជាច្រើនដែលមានអ្នកខ្លះគាត់និយាយថាបងខ្ញុំ stress ហ่ะបងខ្ញុំអត់សុបាយចិត្តសោះបងខ្ញុំចេះខ្ញុំចោះខ្ញុំដូចពិបាកចិត្តខ្ញុំអត់សុបាយនេះអត់សុបាយនោះហើយខ្ញុំតែងតែទទួលបានសារនឹងច្រើនខ្លាំងមែនតើអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងធ្វើវីដេអូមួយនិយាយអំពីរឿង4យ៉ាងដែលយើងអាចធ្វើជារៀងរាល់ថ្ងៃហើយវាផ្ដល់ផលល្អទាំងសុខភាពផ្លូវកាយនិងផ្លូវចិត្តរបស់យើងចឹងថ្ងៃហ្នឹងខ្ញុំនឹងលើកយករឿង4ហ្នឹងដែលខ្ញុំតែងតែធ្វើជារៀងរាល់ថ្ងៃទី1គឺការហាត់ប្រាណកាលពីមុនខ្ញុំតែងតែគិតថាការហាត់ប្រាណអីហ្នឹងវាជារឿងរបស់មនុស្សចាស់ហេយើងតាំងតាក្មេងអាយុ20ជាងឬក៏អីចឹងដូចជារឿងហាត់ប្រាណហ្នឹងមិនមែនជារឿងដែលសំខាន់សម្រាប់យើងទេក៏ប៉ុន្តែក្រោយមកបានខ្ញុំបានអានអត្ថបទតាក់តងអំពីខ្លួនប្រាណរបស់យើងគេនិយាយថានៅពេលដែលយើងអត់កម្រើកយើងអត់សូវមានចលនាមានអារម្មណ៍ថាយើង stress ហ่ะហើយការងាររបស់យើងរាល់ថ្ងៃគឺភាគច្រើនយើងអង្គុយធ្វើការនៅក្នុង office អង្គុយតាំងតាពីព្រឹកដល់ល្ងាចឬក៏ពេលខ្លះយើងរវល់រៀនតាំងតាពីព្រឹកដល់ល្ងាចអញ្ចឹងខ្លួនប្រាណរបស់យើងនឹងវាអត់សូវមានចលនាអាហ្នឹងក៏ជាកត្តាមួយដែលធ្វើឲ្យយើង stress បានដែរអញ្ចឹងការហាត់ប្រាណវាជួយបានច្រើនជួយទាំងផ្លូវកាយជួយទាំងផ្លូវចិត្តរបស់យើងយើងអាចធ្វើហាត់ប្រាណបែបណាតាមរបៀបចូលចិត្តរបស់យើងមិនថាការដើរការរត់ការរាំអីទេអានឹងវាសុទ្ធតែអាចជួយបំបាត់ stress ហើយធ្វើឲ្យយើងសប្បាយចិត្តបងប្អូនទាំងអស់គ្នាមានដឹងឯងសំបីតែជនពិការដែលគាត់មើលអត់ឃើញសោះណានៅពេលដែលគាត់សប្បាយចិត្តគាត់ទទួលបានរង្វាន់ឬគាត់អាចថតឈ្នះអីចឹងគាត់តែងតែលើកដៃធ្វើចេះអានឹងជាសញ្ញាបង្ហាញថាគាត់សប្បាយចិត្តអញ្ចឹងរាងកាយរបស់យើងនៅពេលដែលយើងសប្បាយចិត្តគឺយើងតែងតែមានចលនាអញ្ចឹងការដើរការរត់ការរាំអីហ្នឹងគឺធ្វើឲ្យរាងកាយរបស់យើងវាមានចលនាអានឹងក៏វាជួយបំបាត់ stress ហើយធ្វើឲ្យយើងសប្បាយចិត្តបានដែរចំណែកឯរឿងទី2ដែលខ្ញុំតែងតែធ្វើប្រចាំជារៀងរាល់ថ្ងៃហ្នឹងគឺការអានសៀវភៅការអភិវឌ្ឍសមត្ថភាពរបស់ខ្លួនឯងការស្ដាប់វីដេអូដែលល្អល្អពីព្រោះអីពិភពលោកយើងរាល់ថ្ងៃគឺជឿនលឿនខ្លាំងមែនទែនពិភពលោកគេដើរទៅមុខរហូតអញ្ចឹងបើសិនបើយើងអត់ព្រមអភិវឌ្ឍខ្លួនឯងទេយើងនឹងក្លាយជាមនុស្សម្នាក់ដែលដើរថយក្រោយมันមិនមានន័យថាយើងរៀនចប់នៅសាលាហើយយើងប្រចាំត្រូវរៀនអីទៀតគេខ្ញុំគិតថាអាហ្នឹងជាការគិតមួយដែលខុសទោះបីជាយើងរៀនចប់នៅសាលាហើយក្តីកំពុងតែរៀនក្តីខ្ញុំគិតថាការអានការស្ដាប់ការមើលពីនេះពីនោះដើម្បីអភិវឌ្ឍសមត្ថភាពរបស់ខ្លួនឯងវាគឺជារឿងមួយដែលចាំបាច់ត្រូវតែធ្វើហើយវាចាំបាច់សម្រាប់មនុស្សគ្រប់គ្នាខ្លាំងមែនទែនហើយម្យ៉ាងនៅពេលដែលយើងបានអានបានរៀនអីថ្មីហ្នឹងយើងខ្លួនឯងអាចចិត្តរបស់យើងក៏មានអារម្មណ៍ថាសប្បាយចិត្តដែរព្រោះអីយើងបានអភិវឌ្ឍខ្លួនឯងឲ្យល្អប្រសើរជាងមុនបានចំណែកឯរឿងទី3ដែលខ្ញុំតែងតែធ្វើជារៀងរាល់ថ្ងៃដូចគ្នាហ្នឹងគឺការនៅជាមួយខ្លួនឯងខ្ញុំធ្លាប់បានធ្វើវីដេអូនិយាយពីរឿងហ្នឹងហើយហើយប៉ុន្តែខ្ញុំចាំមកបញ្ជាក់ក្នុងវីដេអូនឹងម្ដងទៀតពីព្រោះអីយើងដឹងហើយថាយើងមួយថ្ងៃរវល់ខ្លាំងមែនទែនរវល់ជាមួយរឿងហៀនរឿងការងាររវល់ជាមួយ Facebook មើលពីជីវិតអ្នកដទៃមើលពីអ្នកនេះអ្នកនោះថាទៅយើងនៅខាងក្រៅរហូតប៉ុន្តែយើងអត់ដែរគិតថានឹងចំណាយពេលណាមួយត្រឡប់មករស់នៅជាមួយខ្លួនឯងស្ដាប់ខ្លួនឯងនិយាយជាមួយខ្លួនឯងឯងអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចំណាយពេលតែ5នាទីឯងក្រោយពីគេងហើយនឹងមុនពេលចូលគេងនៅម្នាក់ឯងទុកទូរស័ព្ទចោលហើយដកទៅហើមចេញចូលនិយាយជាមួយខ្លួនឯងសួរខ្លួនឯងធម្មតាមួយថ្ងៃធ្វើតែ10នាទីនឹងខ្ញុំជឿថាបងប្អូនទាំងអស់គ្នាអាចមានពេលដើម្បីខ្លួនឯងបានហើយរឿងទី4ដែលខ្ញុំតែងតែធ្វើជារៀងរាល់ថ្ងៃដូចគ្នាគឺការនិយាយជាមួយមិត្តភ័ក្តិឬក៏មនុស្សដែលគាត់គិតវិជ្ជមានមនុស្សដែលគាត់លើកទឹកចិត្តយើង
ពីព្រោះអីវាសំខាន់ខ្លាំងមែនតើយើងខ្លួននៅក្នុងសង្គមយើងក៏អាចនៅដាច់ដាលៃតែម្នាក់ឯងបានឯងវាទាមទារឲ្យមានទំនាក់ទំនងជាមួយអ្នកខាងក្រៅអញ្ចឹងការដែលយើងនិយាយជាមួយមនុស្សល្អល្អមនុស្សវិជ្ជមានហ្នឹងវាជួយធ្វើឲ្យយើងហ្នឹងអារម្មណ៍ល្អប្រសើរដែរអញ្ចឹងសរុបមកវិញសម្រាប់តែគាត់តែងតែ stress គាត់ depress គាត់អត់សុខចិត្តអីគួរណាតែសាកល្បងធ្វើរឿង4យ៉ាងហ្នឹងក្នុងមួយថ្ងៃធ្វើឲ្យបានទាំង4ហ្នឹងគឺទី1ហាត់ប្រាណទី2ការអានសៀវភៅឬក៏អភិវឌ្ឍសមត្ថភាពខ្លួនឯងមើលវីដេអូលើកទឹកចិត្តក៏បានទី3គឺការនៅជាមួយខ្លួនឯងហើយទី4ហ្នឹងគឺការនិយាយជាមួយមនុស្សល្អល្អរឿង4យ៉ាងហ្នឹងងាយៗនៅក្នុងការធ្វើឯងប៉ុន្តែវាមានផលល្អទាំងផ្លូវកាយទាំងផ្លូវចិត្តរបស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាបន្ទាប់ពីមើលវីដេអូនេះចប់ហើយអាចសាកល្បងទៅអនុវត្តវិធីទាំង4ដែលខ្ញុំបាននិយាយហ្នឹងហើយទទួលបានលទ្ធផលយ៉ាងណាកុំភ្លេចធ្វើការ comment នៅក្នុងវីដេអូហ្នឹងដើម្បីចែករំលែកប្រកាន់គ្នាយើងផង